អាមេរិកនិងអ៊ីរ៉ង់បើកឆាកប្រយុទ្ធគ្នាសារជាថ្មីកណ្ដាលច្រកសមុទ្រហូម៉ូសខណៈដែលបទឈប់បាញ់នៅតែរង្គោះរង្គើបារាំងបដិសេធមិនលូកដៃជួយអាមេរិកនោះទេនៅក្នុងភ្លើងសង្គ្រាមបើកច្រកសមុទ្រហូម៉ូសសារជាថ្មីសួស្តីបងប្អូនទស្សនិកជនរួមជាតិខ្មែរបងប្អូនទាំងក្នុងប្រទេសនិងក្រៅប្រទេសជាទីគោរពរាប់អានសូមស្វាគមន៍មកកាន់វីដេអូអាប់ដេតព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិសំខាន់ៗសម្រាប់ថ្ងៃទី5ខែឧសភាឆ្នាំ2026នៅក្នុងអត្ថបទព័ត៌មានសំខាន់ថ្ងៃនេះខ្ញុំបាទបញ្ញាសូមលំអិតចំនួន2ជូនទៅកាន់ពុកម៉ែបងប្អូនដោយទី1អាមេរិកនិងអ៊ីរ៉ង់ចាប់ផ្ដើមប្រយុទ្ធគ្នាសារជាថ្មីនៅកណ្ដាលច្រកសមុទ្រហូម៉ូសអត្ថបទព័ត៌មានទី2បារាំងបដិសេធមិនជួយអាមេរិកនៅក្នុងការបើកច្រកសមុទ្រហូម៉ូសនោះទេស្ថានភាពនៅមជ្ឈិមបូព៌ាបានត្រឡប់ទៅរកភាពតានតឹងខ្លាំងឡើងវិញហើយបន្ទាប់ពីសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់បើកការវាយប្រហារឌឺដងដាក់គ្នាទាំងពាក្យសម្ដីប្រើមីស៊ីលនិងដ្រូនដើម្បីដណ្ដើមគ្នាគ្រប់គ្រងច្រកសមុទ្រហូម៉ូសដែលជាផ្លូវសេដ្ឋកិច្ចសំខាន់បំផុតរបស់ពិភពលោកការផ្ទុះអាវុធឡើងវិញនេះបានធ្វើឲ្យបទឈប់បាញ់ដ៏ផុយស្រួយកាលពីខែមុនស្ទើរតែរលាយសាបសូន្យខណៈដែលមហាអំណាចទាំងពីរព្យាយាមបិទផ្លូវនាវាពាណិជ្ជកម្មរបស់ភាគីម្ខាងទៀតចំនួនជាថ្មីនេះបានផ្ទុះឡើងភ្លាមបន្ទាប់ពីលោកប្រធានាធិបតី Donald Trump ប្រកាសដាក់ចេញនូវប្រតិបត្តិការ Project Freedom ដើម្បីនាំផ្លូវនាវាដឹកប្រេងដែលកំពុងតែជាប់គាំងឲ្យឆ្លងកាត់ច្រកសមុទ្រនេះលោក Donald Trump បានអះអាងតាមបណ្ដាញសង្គមថាកងទ័ពជើងទឹកសហរដ្ឋអាមេរិកបានបាញ់កំទេញទូកតូចៗរបស់អ៊ីរ៉ង់ចំនួន7គ្រឿងដោយលោកឌឺដងថាអ៊ីរ៉ង់នៅសល់តែប៉ុណ្ណឹងទេទោះជាយ៉ាងណាសកម្មភាពនេះហាក់បីដូចជាកំពុងផ្ដល់ផលអវិជ្ជមានទៅវិញដោយវាបានញ៉ាំងឲ្យអ៊ីរ៉ង់បាញ់មីស៊ីលវាយបកទៅលើកំពង់ផែប្រេងនៅក្នុងប្រទេសអារ៉ាប់រួមរហូតបង្កជាអគ្គិភ័យយ៉ាងសន្ធោសន្ធៅនៅក្នុងហេតុការណ៍ដ៏ច្របូកច្របល់នេះនាវាពាណិជ្ជកម្មមួយចំនួនបានរាយការណ៍អំពីការផ្ទុះនិងការឆាបឆេះដែលនៅក្នុងនោះរួមមាននាវាដឹកទំនិញរបស់កូរ៉េខាងត្បូងនិងនាវាដឹកប្រេងរបស់ក្រុមហ៊ុនអារ៉ាប់រួមផងដែរទោះបីជាមានការប្រយុទ្ធគ្នាក៏ដោយកងទ័ពសហរដ្ឋអាមេរិកបានបញ្ជាក់ថាពួកគេបានជួយនាំផ្លូវនាវាពាណិជ្ជកម្មសហរដ្ឋអាមេរិកមួយគ្រឿងឲ្យបានចាក់ចេញពីតំបន់រងគ្រោះដោយសុវត្ថិភាពផ្ទុយទៅវិញរដ្ឋមន្ត្រីក្រសួងការបរទេសអ៊ីរ៉ង់បានរិះគន់ថាគម្រោងរបស់លោក Donald Trump គឺជាការដើរចូលផ្លូវទួលច្រកនិងបានប្រមានថាគ្មានដំណោះស្រាយយោធាណាអាចបញ្ចប់វិបត្តិនេះបានឡើយបច្ចុប្បន្នក្រុមហ៊ុនដឹកជញ្ជូនធំៗនៅលើពិភពលោកបានសម្រេចចិត្តផ្អាកដំណើរការឆ្លងកាត់ច្រកសមុទ្រនេះជាបណ្ដោះអាសន្នដើម្បីរងចាំមើលស្ថានភាពឲ្យច្បាស់លាស់ខណៈដែលតម្លៃធានារ៉ាប់រងនាវាបានហក់ឡើងខ្ពស់កប់ពពកដែលនេះអាចនឹងរុញច្រានឲ្យតម្លៃថាមពលពិភពលោកបន្តហក់ឡើងកាន់តែខ្លាំងយោងតាមការចុះផ្សាយរបស់ BBC នៅថ្ងៃអង្គារទី5ខែឧសភាឆ្នាំ2026ទីក្រុង Washington បានបញ្ជាក់អំពីការបាញ់លើទូករបស់អ៊ីរ៉ង់រហូតទៅដល់6គ្រឿងនៅច្រកសមុទ្រហូម៉ូសដែលព្យាយាមរារាំងប្រតិបត្តិការរបស់អាមេរិកនៅក្នុងការជួយរំដោះកប៉ាល់ពាណិជ្ជកម្មដែលកំពុងតែជាប់គាំងយោងតាមប្រមុខសេដ្ឋវិមានលោក Donald Trump បាននិយាយថាកងទ័ពអាមេរិកបានប្រើប្រាស់នៅអធម្មភេទជ្ជៈដើម្បីបាញ់កំទេចទូកទាំងនោះប៉ុន្តែរឿងរ៉ាវទាំងអស់នេះត្រូវបានអ៊ីរ៉ង់បដិសេធថាមិនបានបាញ់ខ្ទេចសូម្បីតែមួយគ្រឿងមុននេះដែរទីក្រុងតេហឺរ៉ង់ក៏បានប្រកាសដែរថាខ្លួនបានបាញ់មីស៊ីល2គ្រាប់ត្រូវចំនាវាចម្បាំងអាមេរិកប៉ុន្តែរឿងនេះត្រូវបានលោក Donald Trump ចេញមុខមកបដិសេធដូចគ្នាចំណែកនៅអារ៉ាប់រួមវិញការវាយប្រហាររបស់អ៊ីរ៉ង់លើឃ្លាំងប្រេងនៅក្នុងតំបន់កំពង់ផែហ្វូយ៉ៃរ៉ាបានបង្កជាអគ្គិភ័យយ៉ាងសន្ធោសន្ធៅបណ្ដាលឲ្យមនុស្ស3នាក់បានរងរបួសធ្ងន់ធ្ងរបាទអ្នកដែលរងគ្រោះខ្លាំងនោះគឺអារ៉ាប់រួមទៅវិញទេបងប្អូនយើងដោយសារតែការវាយប្រហាររបស់អ៊ីរ៉ង់លើឃ្លាំងប្រេងនៅកំពង់ផែហ្វូយ៉ៃរ៉ាបាទបានបង្កទៅជាអគ្គិភ័យនឹងយ៉ាងសន្ធោសន្ធៅអញ្ចឹងនេះគឺជាព័ត៌មានដែលអាប់ដេតចុងក្រោយរបស់ BBC ដែលបានចុះផ្សាយនៅថ្ងៃអង្គារទី5ខែឧសភាឆ្នាំ2026នេះបាទសង្គ្រាមនៅមជ្ឈិមបូព៌ាគឺផ្ទុះធំឡើងជាថ្មីហើយដោយសហរដ្ឋអាមេរិកបាទបើការវាយប្រហារសារជាថ្មីទៅលើទូកលបឿនលឿនរបស់អ៊ីរ៉ង់ចំណែកអ៊ីរ៉ង់ក៏បានបាញ់បាទមីស៊ីល2គ្រាប់ទៅកាន់ឃ្លាំងប្រេងដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកខណៈដែលលោកម៉ាក្រុងបានប្រកាសថាបារាំងអត់ចូលរួមនៅក្នុងប្រតិបត្តិការរបស់លោកត្រាំទៅរំដោះកប៉ាល់នៅហូម៉ូសនោះទេស្ថានភាពនៅមជ្ឈិមបូព៌ាបានឡើងដល់កម្ដៅកម្រិតខ្ពស់ថ្មីមួយទៀតហើយនៅពេលដែលប្រធានាធិបតីអាមេរិកលោក Donald Trump ប្រកាសបើកប្រតិបត្តិការរំដោះកប៉ាល់ពាណិជ្ជកម្មដែលកំពុងតែជាប់គាំងនៅច្រកសមុទ្រហូម៉ូសប៉ុន្តែយុទ្ធនាការនេះកំពុងតែទទួលបាននូវការរិះគន់យ៉ាងភ្លុកទឹកភ្លុកដីនិងប្រតិកម្មពីប្រទេសជាច្រើននៅក្នុងនោះក៏មានបារាំងដែរ
ដោយប្រមុខរដ្ឋាភិបាលទីក្រុងប៉ារីសអេម៉ានូអែលម៉ាក្រុងបានចេញមុខមកប្រកាសថាបារាំងនឹងមិនចូលរួមនៅក្នុងប្រតិបត្តិការរបស់អាមេរិកឡើយដំបងឡើយបារាំងនេះហើយដែលជាអ្នកចេញមុខចេញមាត់ជាងគេបង្ហាញគំនិតផ្ដួចផ្ដើមចង់បង្កើតបេសកកម្មចម្រុះជាតិសាសន៍ដើម្បីការពារសេរីភាពនៃការធ្វើដំណើរតាមកប៉ាល់នៅក្នុងច្រកសមុទ្រហូម៉ូសយ៉ាងណាបើតាមការចុះផ្សាយរបស់ Times of Israel នៅថ្ងៃច័ន្ទទី4ខែឧសភាឆ្នាំ2026ឥឡូវលោកម៉ាក្រុងបានជំរុញឲ្យសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់បើកច្រកសមុទ្រហូម៉ូសវិញតាមរបៀបសម្របសម្រួលគ្នាមិនមែនជាការធ្វើសង្គ្រាមនោះទេថ្លែងនៅក្នុងកិច្ចប្រជុំមេដឹកនាំកម្ពុជារបស់អឺរ៉ុបនៅក្នុងប្រទេសអាមេនីលោកម៉ាក្រុងអះអាងថាអ្វីដែលបារាំងចង់បានបំផុតនោះគឺការបើកច្រកសមុទ្រឡើងវិញដោយមានការសម្របសម្រួលរវាងអាមេរិកនិងអ៊ីរ៉ង់នោះគឺជាដំណោះស្រាយតែមួយគត់ហើយទីក្រុងប៉ារីសនឹងមិនចូលរួមប្រតិបត្តិការយោធាណាមួយនៅក្នុងក្របខ័ណ្ឌដែលមើលទៅហាក់បីដូចជាគ្មានភាពច្បាស់លាស់នោះទេសូមជម្រាបសារជាថ្មីលោកដូណាល់ត្រាំប្រកាសថាចាប់ពីថ្ងៃច័ន្ទទៅលោកនឹងឲ្យកងទ័ពជើងទឹករបស់អាមេរិកទៅអមកប៉ាល់បរទេសអព្យាក្រឹតដែលកំពុងតែជាប់នៅក្នុងច្រកសមុទ្រហូម៉ូសដើម្បីរំដោះពួកគេឲ្យចេញដោយសុវត្ថិភាពជុំវិញរឿងរ៉ាវនេះកងបញ្ជាការបានកណ្ដាលអាមេរិកសេនធំបានប្រកាសដែរថាខ្លួននឹងចាប់ផ្ដើមអនុវត្តបទបញ្ជារបស់លោកដូណាល់ត្រាំចាប់ពីថ្ងៃច័ន្ទនេះតទៅដើម្បីស្ដារសេរីភាពនៃការធ្វើនាវាចរនៅច្រកសមុទ្រហូម៉ូសឡើងវិញតាមការបញ្ជារបស់ឧត្តមនាវិកបាប្រាតស្កូភើមេបញ្ជាការសេនខុំប្រតិបត្តិការនេះនឹងមានការចូលរួមពីសំណាក់នាវាចម្បាំងបំពាក់មីស៊ីលនាំផ្លូវយន្តហោះចម្បាំងជាង100គ្រឿងទាំងកងទ័ពឈរជើងទាំងគោកទាំងទឹកនិងនៅលើនាវានិងកងកម្លាំងសរុបប្រមាណជាង 15,000 នាក់ដើម្បីចូលរួមទៅរំដោះទូកនិងកប៉ាល់តូចធំនៅក្នុងច្រកសមុទ្រហូម៉ូសដែលកំពុងតែជាប់គាំងបាទនេះបើយោងតាមប្រភពចុះផ្សាយរបស់ Times of Israel ដែលបានចុះផ្សាយកាលពីថ្ងៃទី4ខែឧសភាឆ្នាំ2026តើលោកដូណាល់ត្រាំអាចបើកច្រកសមុទ្រហូម៉ូសបានដែរឬក៏យ៉ាងណាបងប្អូនរងចាំតាមដានបន្តទៀតខ្ញុំបាទបញ្ញាញសូមលំអិតនៅព័ត៌មានអាប់ដេតមួយទៀតជាការវិបកទៅលោកដូណាល់ត្រាំអធិការបតីអាល្លឺម៉ង់បោះពាក្យសម្ដីថាគ្មានអាមេរិកក៏អឺរ៉ុបអាចការពារខ្លួនបានដែរជំនួសរវាងមហាអំណាចលេខ1លើលោកនិងមហាអំណាចអឺរ៉ុបកាន់តែក្តៅកគុកទៅដោយប្រមុខសេតវិមានជះកំហឹងយ៉ាងខ្លាំងចំពោះអាល្លឺម៉ង់ឈានទៅដល់ការសម្រេចចិត្តដកកងទ័ព 5,000 នាក់ចេញពីប្រទេសនេះព្រោះតែការរិះគន់ខ្លួនជុំវិញសង្គ្រាមនៅអ៊ីរ៉ង់ហើយឥឡូវជាការវិបកទីក្រុងបេកឡាំងក៏បោះពាក្យសម្ដីទៅវិញថាគ្មានអាមេរិកក៏អឺរ៉ុបអាចការពារខ្លួនបានដែរនៅក្នុងកិច្ចសម្ភាសន៍ជាមួយនឹងទូរទស្សន៍ ARD កាលពីថ្ងៃអាទិត្យទី3ខែឧសភាឆ្នាំ2026អធិការបតីអាល្លឺម៉ង់Friedrich Merz បានបញ្ជាក់យ៉ាងច្បាស់ថាសមាជិកអឺរ៉ុបរបស់អង្គការ NATO នៅតែមានសមត្ថភាពរារាំងនិងការពារខ្លួនបានបើទោះបីជាគ្មានអាវុធឬការគ្រប់គ្រងពីកងកម្លាំងយោធារបស់អាមេរិកក៏ដោយការលើកឡើងបែបនេះលោកសង្កត់យ៉ាងធ្ងន់ធ្ងរថាអាល្លឺម៉ង់មិនអាចបោះចោលការខិតខំប្រឹងប្រែងដើម្បីពង្រឹងទំនាក់ទំនងឆ្លងមហាសមុទ្រអាត្លង់តិកបាននោះទេហើយក៏មិនអាចបោះចោលនៅកិច្ចសហប្រតិបត្តិការជាមួយនឹងលោកត្រាំដែរអាមេរិកនៅតែជាដៃគូដ៏សំខាន់បំផុតរបស់អាល្លឺម៉ង់នៅក្នុងអង្គការ NATO ហើយនៅតែមានឱកាសសម្រាប់កិច្ចសហប្រតិបត្តិការនាពេលអនាគតលោកដូណាល់ត្រាំក៏បានបញ្ជាក់ដែរថាប្រសិនបើអាល្លឺម៉ង់នៅតែមានការរឹងរូសនោះមិនមែនត្រឹមតែ 5,000 នាក់ទេលោកអាចនឹងដកកងទ័ពចេញលើសពី 5,000 នាក់ថៃចាប់ទរានខ្ចីនៅក្បែរព្រំដែនកម្ពុជាស្របពេលដែលឈ្មួញលួចបន្លំនាំចូលតើភាពឈឺចាប់រលាយអស់ទៅហើយមែនដែរឬទេមន្ត្រីទូតអាមេរិកជួបក្រុមអ្នកអង្កេតការណ៍អាស៊ានក្រោយហេតុការណ៍ទាហានថៃបំផ្ទុះអាវុធកាលពីសប្តាហ៍មុនករណីនាំទរានចូលមកលក់លើទឹកដីនៃប្រទេសជាណាចក្រកម្ពុជាយើងមិនទាន់នឹងចប់ស្រួលបួលផងឥឡូវនេះករណីថ្មីគឺបានកើតមានឡើងទៀតហើយដោយអាជ្ញាធររបស់ថៃនៅខេត្តច័ន្ទបុរីក្បែរព្រំដែនប្រទេសកម្ពុជាបានចុះបង្ក្រាបរឹបអូសនិងបាញ់ថ្នាំក្រហមសម្គាល់លើទុរេនខ្ចីប្រមាណជាង 1.5 តោនខណៈដែលអ្នកវិភាគយល់ថាទុរេនខ្ចីទាំងអស់នោះមានគោលដៅគឺបាញ់ឆ្ពោះចូលទឹកដីនៃប្រទេសជាណាចក្រកម្ពុជាតាមរយៈឈ្មួញទុច្ចរិតមួយចំនួនដែលគប់គិតគ្នាជាមួយនឹងមន្ត្រីគ្រាប់ល្ពៅមួយដំបស្វាលួចនាំចូលទុរេនថៃទាំងនោះបន្លំធ្វើជាទុរេនខ្មែរហើយលក់ឲ្យខ្មែរគ្នាឯងទាំងមិនខ្វល់ពីការឈឺចាប់ដែលយោធារបស់ថៃបើការឈ្លានពានកម្ពុជាយ៉ាងកំរោលយ៉ាងសាហាវព្រៃផ្សៃខូខើនិងយងខ្នងជាទីបំផុតនាពេលកន្លងមកសូមជម្រាបផងដែរថា
កាលពីថ្ងៃទី4ខែឧសភាឆ្នាំ2026នេះអាជ្ញាធរថៃនៅខេត្តច័ន្ទបុរីជាប់ទៅនឹងខេត្តកោះកុងរបស់ព្រះរាជាណាចក្រកម្ពុជាបានបើកប្រតិបត្តិការចុះបង្ក្រាបនិងរឹបអូសផ្លែឈើទុរេនខ្ចីចំនួនជាង1តោនកន្លះនៅទីតាំងវេចខ្ចប់មួយកន្លែងដើម្បីទប់ស្កាត់ការនាំចេញផ្លែឈើគ្មានគុណភាពដែលថៃអះអាងថាវាអាចធ្វើឲ្យមានផលប៉ះពាល់ទៅដល់កេរ្តិ៍ឈ្មោះទុរេនថៃលើឆាកអន្តរជាតិអាជ្ញាធររបស់ថៃបានបាញ់ថ្នាំពណ៌ក្រហមសម្គាល់លើផ្លែទុរេនខ្ចីទាំងអស់នោះដើម្បីកុំឲ្យនាំយកទៅលក់បន្តនិងប្រមានទៅដល់ម្ចាស់ទីតាំងថាបើនៅតែបន្តរំលោភបំពាននឹងត្រូវព្យួរអាជ្ញាប័ណ្ណណែនាំចន្លោះពី30ទៅ90ថ្ងៃឬអាចឈានទៅដល់ការលុបឈ្មោះចោលនៅក្នុងអាជ្ញាប័ណ្ណទាំងស្រុងតែម្ដងយ៉ាងណាបើយើងពិនិត្យឲ្យស៊ីជម្រៅការរឹបអូសទុរេនខ្ចីជាង1តោនកន្លះរបស់អាជ្ញាធរថៃនៅខេត្តច័ន្ទបុរីនេះគឺមិនមែនជារឿងសាមញ្ញដោយដែលយើងឃើញនឹងភ្នែកនោះឡើយមិនសាមញ្ញនៅត្រង់ថាខេត្តច័ន្ទបុរីគឺជាខេត្តជាប់ព្រំដែនផ្ទាល់ជាមួយនឹងខេត្តបាត់ដំបងនិងខេត្តបៃលិននិងខេត្តកោះកុងរបស់ព្រះរាជាណាចក្រកម្ពុជាការដែលអាជ្ញាធរថៃរឹបអូសបានទុរេនខ្ចីនៅក្នុងតំបន់ក្បែរព្រំដែនបែបនេះបានបង្កើតជាសំណួរសួរថាតើទុរេនទាំងអស់នេះមានគោលដៅនាំចេញទៅប្រទេសទី3ឬត្រៀមឆ្លងដែនចូលមកកាន់ទឹកដីនៃប្រទេសកម្ពុជាដោយខុសច្បាប់យ៉ាងណាយើងមិនអាចគ្រប់គ្រងទាំងដុលឬក៏ប្រកែកទាំងស្រុងបានទេវាមិនមកកម្ពុជាព្រោះថាថ្មីនេះរឿងរ៉ាវផ្លែទុរេនបានคล้ายទៅជាប្រធានបទដ៏ក្តៅកគុកឆ្លុះបញ្ចាំងពីតថភាពសង្គមកម្ពុជាដែលបង្ហាញអំពីការធ្លាក់ចុះយ៉ាងគំហុកនៃសិលធម៌ទំនុកចិត្តនៅក្នុងសង្គមខ្មែរឧទាហរណ៍មួយនៅក្នុងចំណោមរាប់សិបករណីថ្មីនេះមានអាជីវករលក់ដូរផ្លែឈើមួយរូបនៅផ្សារភូពុយនៅខេត្តបាត់ដំបងដែលមានករណីឈ្មោះថាអាឡែនតែមានឈ្មោះពិតថាអឿងសាក់ឡែនគណៈដែលអាជីវកររូបនេះបានសារភាពដោយគ្មានភាពអៀនខ្មាស់ថាខ្លួនពិតជាបាននាំចូលទុរេនពីថៃបាទចំនួន3លើកនិងមានចំនួនសរុប2តោនតាមរយៈច្រកកាប៊ីននេះបើយោងតាមទិន្នន័យរបស់ស្នងការនគរបាលខេត្តបាត់ដំបងជុំវិញទៅនឹងករណីនេះបងប្អូនខ្មែរស្ទើរតែទូទាំងប្រទេសបានចោទជាសំណួរសួរថាសេចក្តីឈឺចាប់នៅឯណាភាពឈឺចាប់នៃការឈ្លានពានរបស់យោធាថៃនៅឯណាជាការចងចាំនៃការទាញទ្វារបិទបាទច្រកព្រំដែនជាឯកតោភាគីពីសំណាក់យោធារបស់ថៃឬបានតែមួយឆាវឬបានតែមួយចំអិនកំពឹសរួយក៏ឆាប់ផ្លិចឆាប់រលត់ដោយភ្លើងចម្បាំងជាងនេះទៅទៀតមានសំណួរមួយបានចាក់ទម្លុះចូលទៅក្នុងក្រអៅបេះដូងប្រជាជនខ្មែរថាតើឈ្មួញអាឡែនអាចនាំចូលទុរេនចោលឈ្លានពានមកក្នុងប្រទេសកម្ពុជាបានដោយរបៀបណាទាំងដែលព្រំដែនកំពុងតែបិទទ្វារឬឈ្មួញដែលអាឡែនមានបាទកូនក្រក់ជួយបំបង្កាយទើបអាចនាំទុរេនទាំងអស់នោះចូលមកកាន់ទឹកដីនៃប្រទេសជាណាចក្រកម្ពុជាដោយគ្មានយោធាព្រំដែនណាដឹងសូម្បីតែម្នាក់ជុំវិញរឿងរ៉ាវបាទទុរេននេះលោកបណ្ឌិតកិនភាក៏បានលើកឡើងអំពីវិបត្តិនៃទំនុកចិត្តផងដែរយ៉ាងណាការលើកឡើងរបស់លោកបណ្ឌិតពិតជាត្រឹមត្រូវណាស់ព្រោះការដែលទុរេនថៃអាចហូរចូលដល់ទីផ្សារពុំពុយបានលក្ខណៈមានការបាក់ដៃពីសំណាក់មន្ត្រីជំនាញនៅតាមព្រំដែនបាទមួយដំបូលស្វាប្រសិនបើមន្ត្រីឃើញលុយធំជាងគុណធម៌ហើយឈ្មួញឃើញផលចំណេញធំជាងជាតិមាតុភូមិនោះកម្ពុជានឹងនៅតែដើរលើក្រឡាអុកងាប់ដែលគ្មានថ្ងៃឈ្នះសត្រូវឬគូបដិបត្តិឡើយដូច្នេះយើងត្រូវរួបរวมវិញត្របាញ់ជាធ្លុងមួយកំចាត់វប្បធម៌ស៊ីសំណោកសុកប៉ាន់និងលុបចោលនៅវប្បធម៌បិទភ្នែកបិទមាត់បិទច្រមុះដើម្បីកសាងទំនុកជាតិឡើងវិញបាទបងប្អូនយើងនេះគឺជាបាទមតិលើកឡើងរបស់លោកបណ្ឌិតកិនភាព្រោះនាពេលបច្ចុប្បន្ននេះបងប្អូនយើងដឹងហើយថាបាទអាឡែនកំពុងតែល្បីខ្លាំងមែនទែនក្រោយពីបែកសារសំឡេងថាបាននាំទុរេនចេញពីទឹកដីនៃប្រទេសថៃយកមកលក់នៅលើទឹកដីនៃប្រទេសជាណាចក្រកម្ពុជាហើយបាទបន្តលក់ទៅបណ្ដាខេត្តបាទផ្សេងទៀតផងដែរមន្ត្រីទូតអាមេរិកជួបក្រុមអ្នកអង្កេតការណ៍អាស៊ានក្រោយពីហេតុការណ៍ទាហានថៃផ្ទុះអាវុធកាលពីសប្តាហ៍មុនមន្ត្រីទូតអាមេរិកប្រចាំប្រទេសជាណាចក្រកម្ពុជាកាលពីថ្ងៃទី4ខែឧសភានេះបានទៅជួបក្រុមអ្នកសង្កេតការណ៍អាស៊ានដើម្បីតាមដានលើស្ថានភាពព្រំដែននិងអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងកូឡាឡាំពួរនេះបើតាមការចុះផ្សាយឲ្យដឹងពីអ្នកនាំពាក្យក្រសួងការពារជាតិរបស់ព្រះរាជាណាចក្រកម្ពុជាបាទនៅថ្ងៃច័ន្ទទី4ខែឧសភាឆ្នាំ2026នេះតាមការចុះផ្សាយលើគេហទំព័រ Facebook Page របស់ខ្លួនស្ថានទូតអាមេរិកបានដឹងថាស្ថានទូតអាមេរិកមានសេចក្តីរីករាយដែលបានជួបជាមួយនឹងក្រុមអង្គការអាស៊ានពីរក្រុមដែលមានមូលដ្ឋាននៅប្រទេសកម្ពុជា
បេសកកម្មរបស់ពួកគេនៅក្នុងការអង្កេតត្រួតពិនិត្យនិងរាយការណ៍អំពីស្ថានភាពតាមតំបន់ព្រំដែននៅតែមានសារៈសំខាន់យ៉ាងខ្លាំងចំពោះការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងកូឡាឡាំពួរសូមអបអរសាទរនិងសូមអរគុណទៅដល់ប្រទេសម៉ាឡេស៊ីនិងមេបញ្ជាការរបស់ខ្លួនចំពោះការបំពេញបេសកកម្មប្រកបដោយជោគជ័យសូមអរគុណដល់ប្រទេសហ្វីលីពីនចំពោះការដឹកនាំក្រុម AOTs នៅក្នុងការធ្វើជាម្ចាស់ផ្ទះដើម្បីរៀបចំកិច្ចប្រជុំអាស៊ាននៅក្នុងឆ្នាំនេះជាការកត់សម្គាល់នៅក្នុងជំនុំនេះគឺធ្វើឡើងនៅទីស្នាក់ការក្រុមអ្នកអង្កេតការអាស៊ាននៅក្នុងសន្តាគារពីរ៉ាមីតពីទីក្រុងសេរីសុភ័ណ្ឌខេត្តឧត្តរមានជ័យបន្ទាប់ពីមានឧបទ្ទវហេតុទាហានថៃបាញ់គ្រាប់កាំភ្លើង M79 និង M16 ចំនួន9គ្រាប់នៅពេលដែលកម្ពុជាសម្របសម្រួលឲ្យអនុព័ន្ធយោធាបរទេសកម្ពុជាបានទៅចុះត្រួតពិនិត្យនៅក្នុងតំបន់អូស្ម៉ៃកាលពីថ្ងៃទី29ខែមេសាកន្លងទៅក្រោយហេតុការណ៍នេះបានទូឡើងអ្នកនាំពាក្យស្ថានទូតអាមេរិកប្រចាំប្រទេសជាណាចក្រកម្ពុជាលោក Jonathan Bacoleps បានឲ្យដឹងថាស្ថានទូតកំពុងតែវាយតម្លៃលើឧបទ្ទវហេតុនេះហើយនិងរំពឹងថាប្រទេសថៃនិងកម្ពុជាគោរពនៅការបដិញ្ញាចិត្តរបស់ខ្លួនចំពោះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងកូឡាឡាំពួរបានយ៉ាងពេញលេញស្ថានទូតអាមេរិកបានលើកឡើងថាកាលពី6ខែមុនប្រទេសកម្ពុជានិងប្រទេសថៃបានជ្រើសរើសសន្តិភាពនិងការទូតជំនួសឲ្យចំនួនតាមរយៈការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងកូឡាឡាំពួរខណៈដែលប្រទេសហ្វីលីពីនក៏ទទួលបន្ទុកដឹកនាំអ្នកអង្កេតការអាស៊ានយើងអបអរសាទរនៅសមិទ្ធផលនេះហើយបន្តបដិញ្ញាចិត្តចំពោះសន្តិភាពនិងវិបលភាពយូរអង្វែងបាទបងប្អូនយើងសង្ឃឹមថាសន្តិភាពនឹងកើតមានឡើងហើយក៏សង្ឃឹមថាអាមេរិកនឹងនៅតែបន្តជួយបានរកសន្តិភាពឲ្យប្រទេសកម្ពុជាស្រឡាញ់សន្តិភាពកម្ពុជាមិនត្រូវការសង្គ្រាមនោះទេមានតែថៃនោះទេដែលត្រូវការសង្គ្រាមពីមួយថ្ងៃទៅមួយថ្ងៃទាហានអាមេរិក2នាក់បាត់ខ្លួនយ៉ាងអាតកំបាំងក្រោយបញ្ចប់សម្ពយុទ្ធយោធានៅម៉ារ៉ុកលោកដូណាល់ត្រាំប្រកាសប្រតិបត្តិការរំដោះនាវាចេញពីច្រកសមុទ្រហូម៉ូសខណៈដែលអ៊ីរ៉ង់ចោទថាគឺជាការបំផ្លាញកិច្ចព្រមព្រៀងសន្តិភាពបញ្ជាការដ្ឋានសហរដ្ឋអាមេរិកប្រចាំតំបន់អាហ្វ្រិកបានប្រកាសកាលពីថ្ងៃអាទិត្យទី3ខែឧសភាឆ្នាំ2026នេះថាសមាជិកកងទ័ពសហរដ្ឋអាមេរិកចំនួន2នាក់បានបាត់ខ្លួនយ៉ាងអាតកំបាំងនៅភាគនិរតីនៃប្រទេសម៉ារ៉ុកបន្ទាប់ពីចូលរួមនៅក្នុងសម្ពយុទ្ធយោធាពហុជាតិប្រចាំឆ្នាំនៅក្នុងប្រទេសតំបន់អាហ្វ្រិកខាងជើងយោងតាមមន្ត្រីក្រសួងសង្គ្រាមរបស់អាមេរិកម្នាក់បានប្រាប់ទៅកាន់សារព័ត៌មាន AP ថាទាហាន2នាក់បានបាត់ខ្លួននោះគឺជាកងទ័ពជើងគោករបស់សហរដ្ឋអាមេរិកមន្ត្រីរូបនេះបញ្ជាក់ថាពួកគេមិនមែនបាត់ខ្លួននៅក្នុងកំឡុងពេលដែលហ្វឹកហាត់នោះទេសម្ពយុទ្ធត្រូវបានបញ្ចប់រួចរាល់ហើយតាមអ្វីដែលយើងដឹងគឺពួកគេបានចេញទៅដើរលេងកម្សាន្តលក្ខណៈសម្រាកកាយយោធាទាំង2នាក់នោះត្រូវបានគេប្រទះឃើញចុងក្រោយនៅក្បែរច្រាំងថ្មមាត់សមុទ្រហើយត្រូវបានគេសង្ស័យថាពួកគេអាចនឹងធ្លាក់ចូលទៅក្នុងមហាសមុទ្រយ៉ាងណាបច្ចុប្បន្នកងកម្លាំងសហរដ្ឋអាមេរិកម៉ារ៉ុកនិងកងកម្លាំងសម្ព័ន្ធមិត្តដទៃទៀតកំពុងសហការគ្នានៅក្នុងប្រតិបត្តិការស្វែងរកយោធាម៉ារ៉ុកបានបញ្ជាក់ថាហេតុការណ៍នេះបានកើតឡើងនៅវេលាយប់ក្បែរតំបន់ Falkland Cabra ក្បែរទីក្រុងតានដែលជាប់ទៅនឹងមហាសមុទ្រអាត្លង់តិកនៅក្នុងសភាពជាជួរភ្នំលីឡំជាមួយនឹងវាលខ្សាច់សូមជម្រាបផងដែរថាសហរដ្ឋអាមេរិកក៏បានចូលរួមនៅក្នុងសម្ពយុទ្ធយោធាពហុជាតិប្រចាំឆ្នាំនៅក្នុងប្រទេសតំបន់អាហ្វ្រិកខាងជើងដែលមានឈ្មោះថាតោអាហ្វ្រិកឬ African Lion សម្ពយុទ្ធនេះគឺជាសម្ពយុទ្ធរួមគ្នាប្រចាំឆ្នាំដ៏ធំបំផុតរបស់សហរដ្ឋអាមេរិកនៅទ្វីបអាហ្វ្រិកដែលដំណើរការតាំងពីឆ្នាំ2024មកសម្ពយុទ្ធនេះមានបុគ្គលិកយោធាជាង 7000 នាក់មកពីជាង30ប្រទេសចូលរួមហ្វឹកហ្វឺនតាមបណ្ដាប្រទេសចំនួន4រួមមានម៉ារ៉ុក ទុយនេស៊ី ហ្គាណានិងសេនេហ្គាល់គោលបំណងនៃសម្ពយុទ្ធយោធានេះគឺដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការសន្តិសុខនៅក្នុងតំបន់និងបង្កើនការត្រៀមលក្ខណៈរបស់កងកម្លាំងរំដោះដើម្បីដោះស្រាយវិបត្តិនៅក្នុងសកលលោកគូបញ្ជាក់ឲ្យដឹងផងដែរថាម៉ារ៉ុកគឺជាសម្ព័ន្ធមិត្តដ៏សំខាន់របស់អាមេរិកនៅក្នុងតំបន់អាហ្វ្រិកបាទបងប្អូនយើងបាត់ខ្លួនរហូតទៅដល់2នាក់នោះដែលសង្ស័យថាធ្លាក់ចូលទៅក្នុងមហាសមុទ្រអាត្លង់តិកមកដល់ពេលនេះបាទមិនទាន់មានព័ត៌មានច្បាស់ការថារកឃើញនោះទេដូច្នេះខ្ញុំបាននឹងបន្តព័ត៌មានថ្មីអាប់ដេតជូនទៅកាន់ពុកម៉ែបងប្អូនលោកដូណាល់ត្រាំប្រកាសប្រតិបត្តិការរំដោះនាវាចេញពីច្រកសមុទ្រអូម៉ូសខណៈដែលអ៊ីរ៉ង់ចោទថាជាការបំផ្លាញកិច្ចព្រមព្រៀងសន្តិភាពនៅក្នុងមជ្ឈមបពាកនាពេលនេះនៅតែក្តៅគគុកប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានប្រកាសការពីថ្ងៃទី3ខែឧសភានៅផែនការយោធាទ្រង់ទ្រាយធំមួយដែលមានឈ្មោះថា Project Freedom ដើម្បីអមដំណើរនាវាដឹកជញ្ជូនដែលកំពុងតែជាប់គាំងឲ្យចេញពីច្រកសមុទ្រហូម៉ូសចាប់ពីថ្ងៃច័ន្ទទី4ឧសភានេះតទៅ
លោកត្រាំចាត់ទុកប្រតិបត្តិការនេះថាគឺជាអំពើមនុស្សធម៌ដើម្បីជួយសង្គ្រោះនាវិកនិងនាវាដឹកទំនិញរាប់រយគ្រឿងដែលកំពុងតែខ្វះខាតស្បៀងអាហារនិងសម្ភារៈចាំបាច់ដោយសារតែការបិទគប់ផ្លូវទឹកដ៏សំខាន់មួយនេះភ្លាមក្រោយពីការប្រកាសនេះតម្លៃប្រេងឆៅពិភពលោកបានធ្លាក់ចុះបន្តិចគឺជាង$1នៅក្នុង1បារ៉ែលដោយប្រេង Brent ធ្លាក់ចុះមកត្រឹមតែ$106.34ទោះជាយ៉ាងណារដ្ឋធានីតេហ៍រ៉ង់បានចេញមុខព្រមានយ៉ាងធ្ងន់ធ្ងរភ្លាមចំពោះសកម្មភាពនេះលោកអ៊ីប្រាហ៊ីមអាស៊ីស៊ីប្រធានគណៈកម្មាធិការសន្តិសុខជាតិរបស់សភានៃប្រទេសអ៊ីរ៉ង់បានបង្ហោះសារនៅលើបណ្ដាញសង្គម X ថារាល់ការជ្រៀតជ្រែកណាមួយរបស់អាមេរិកចូលទៅក្នុងផ្លូវទឹកនៃច្រកសមុទ្រ Hormuz គឺត្រូវចាត់ទុកថាគឺជាការរំលោភបំពានលើបទឈប់បាញ់ការព្រមាននេះគឺធ្វើឡើងបន្ទាប់ពីក្រសួងការបរទេសអ៊ីរ៉ង់បង្ហើបថាខ្លួនបានដកចេញនៅផែនការសន្តិសុខ14ចំណុចដើម្បីបញ្ចប់សង្គ្រាមហើយរដ្ឋធានី Washington ក៏បានឆ្លើយតបវិញតាមរយៈអ្នកសម្របសម្រួលប៉ាគីស្ថានដែលលោកដូណាល់ត្រាំចាត់ទុកថាជាការពិភាក្សាដ៏មានវិជ្ជមានយោងតាមបញ្ជាការដ្ឋានកណ្ដាលរបស់សហរដ្ឋអាមេរិកដែលហៅកាត់ថា CENTCOM ប្រតិបត្តិការ Project Freedom ត្រូវបានអនុវត្តដោយបានប្រើប្រាស់នៅកងកម្លាំងយោធាយ៉ាងសន្ធឹកសន្ធាប់រួមមាននាវាពិឃាតបាញ់មីស៊ីលយន្តហោះចម្បាំងជាង100គ្រឿងយន្តហោះគ្មានមនុស្សបើកនិងកងទ័ពចំនួន 15,000 នាក់បើតាមទិន្នន័យពីក្រុមហ៊ុន AX Marine គិតត្រឹមថ្ងៃទី29ខែមេសាមាននាវាពាណិជ្ជកម្មជាង900គ្រឿងដែលកំពុងតែជាប់គាំងនៅក្នុងតំបន់ឈូងសមុទ្រដែលនេះគឺជាការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរដល់សេដ្ឋកិច្ចសកលប្រសិនបើច្រកផ្លូវទឹកនេះមិនត្រូវបានបើកឡើងវិញដោយសុវត្ថិភាពនោះទេបាទបងប្អូនយើងច្រើនខ្លាំងមែនទែនរហូតទៅដល់ជាង900គ្រឿងឯណោះដែលកំពុងតែជាប់គាំងដោយសារតែអ៊ីរ៉ង់បិទច្រកសមុទ្រ Hormuz មិនឲ្យបាទដំណើរការអ៊ីរ៉ង់ថែមទាំងឌឺលោកត្រាំថាមានជំរឿសតែពីរគត់គឺចរចាដោយសន្តិវិធីឬក៏ចង់ជួបសង្គ្រាមដែលមិនអាចយកឈ្នះអ៊ីរ៉ង់បានរឿងរ៉ាវរវាងអាមេរិកនិងអ៊ីរ៉ង់បានឈានទៅដល់ចំណុចតានតឹងថ្មីមួយកាលពីថ្ងៃអាទិត្យកន្លងទៅនេះបន្ទាប់ពីកងឆ្មាំបដិវត្តអ៊ីរ៉ង់បានចេញមុខដាក់សម្ពាធចំទៅកាន់លោកប្រធានាធិបតីដូណាល់ត្រាំតាមរយៈការចុះផ្សាយរបស់ Frank 24កាលពីថ្ងៃអាទិត្យទី3ខែឧសភាឆ្នាំ2026ខាងអ៊ីរ៉ង់បាននិយាយបែបឌឺដងថាឥឡូវនេះអាមេរិកគ្មានផ្លូវច្រើនឡើយគឺមានតែផ្លូវពីរគត់ដែលទី1គឺត្រូវតែសុខចិត្តចុះកិច្ចព្រមព្រៀងជាមួយនឹងអ៊ីរ៉ង់តាមរយៈការសម្របសម្រួលទី2ត្រូវបង្ខំចិត្តធ្វើសង្គ្រាមដែលអ៊ីរ៉ង់អះអាងថាមិនអាចទៅរួចសម្រាប់អាមេរិកនោះឡើយខំប្រឹងយ៉ាងណាក៏មិនអាចឈ្នះអ៊ីរ៉ង់នោះទេការចេញមុខមកនិយាយខ្លាំងៗរបស់អ៊ីរ៉ង់បែបនេះធ្វើឡើងបន្ទាប់ពីលោកដូណាល់ត្រាំបានមើលងាយនិងបដិសេធចោលនៅផែនការសន្តិភាពដែលអ៊ីរ៉ង់ទើបតែបានដាក់ស្នើលោកត្រាំយល់ថាអ៊ីរ៉ង់នៅមិនទាន់សងតម្លៃឲ្យសមរម្យចំពោះកំហុសឆ្គងដែលពួកគេបានធ្វើមកលើពិភពលោកនៅក្នុងរយៈពេល47ឆ្នាំកន្លងមកនេះនៅឡើយទេជំហរដាច់ខាតរបស់លោកត្រាំបានធ្វើឲ្យអ៊ីរ៉ង់ខឹងសម្បាយ៉ាងខ្លាំងរហូតដល់ថ្នាក់ចេញមកព្រមានថាជំរឿសសម្រាប់អាមេរិកកាន់តែតូចទៅហើយគណៈដែលពេលដែលមេដឹកនាំកំពុងតែឌឺដងដាក់គ្នាសង្គ្រាមសេដ្ឋកិច្ចក៏កំពុងតែឆេះយ៉ាងសន្ធោសន្ធៅដែរអ៊ីរ៉ង់បានប្រើប្រាស់វិធីបិទផ្លូវទឹកដឹកជញ្ជូនប្រេងសំខាន់ដើម្បីធ្វើឲ្យពិភពលោកចលាចលចំណែកអាមេរិកវិញក៏បានប្រើប្រាស់នៅវិធីសាស្ត្របិទផ្លូវសេដ្ឋកិច្ចដើម្បីកុំឲ្យអ៊ីរ៉ង់មានលុយចាយសូម្បីតែមន្ត្រីយោធាអ៊ីរ៉ង់ក៏បានព្រមានដែរថាបើអាមេរិកហ៊ានប្រើប្រាស់នៅកម្លាំងបាយពួកគេនឹងពន្លិចនាវាចម្បាំងអាមេរិកឲ្យคล้ายទៅជាផ្លូវកប់ក្រោមបាតសមុទ្រជាជាមិនខានទោះបីជាមានការគំរាមកំហែងគ្នាទៅវិញទៅមកយ៉ាងណាក៏ដោយអ្នកដែលកំពុងតែដេកមិនលក់បក់មិនលហើយគឺប្រជាជនអ៊ីរ៉ង់ផ្ទាល់តែម្ដងដោយសារតែចំនួននេះទំនិញគ្រប់យ៉ាងបានឡើងថ្លៃកប់ពពកដែលធ្វើឲ្យជីវភាពរបស់ពួកគេកាន់តែដុនដាបទៅពីមួយថ្ងៃទៅមួយថ្ងៃប្រជាជនខ្លះបាននិយាយថាពួកគេកំពុងតែខំតស៊ូទ្រាំរស់ដោយសារតែមានមាសនិងប្រាក់ដុល្លារសន្សំបន្តិចបន្តួចសម្រាប់គ្រាក្រប៉ុន្តែពួកគេបារម្ភថាប្រសិនបើចំនួននេះនៅតែមិនចេះចប់មិនចេះហើយពួកគេនឹងគ្មានអ្វីសម្រាប់បន្តជីវិតទៀតឡើយពួកគេសូមឲ្យមេដឹកនាំរបស់អ៊ីរ៉ង់ព្រមចុះចាញ់សង្គ្រាមនេះទៅកុំបន្តទៀតព្រោះកាលណានៅតែបន្តអ្នកដែលស្លាប់គឺប្រជាពលរដ្ឋតែប៉ុណ្ណោះបាទបងប្អូនយើងនេះគឺជាការលើកឡើងរបស់ប្រជាជនអ៊ីរ៉ង់ដែលកំពុងតែជួបនៅវិបត្តិធ្ងន់ធ្ងរតែម្ដងដែលលោកត្រាំកំពុងតែបិទគប់បាទធ្វើយ៉ាងណាមិនឲ្យអ៊ីរ៉ង់មានរបស់របរប្រើប្រាស់ដើម្បីបង្ខំឲ្យអ៊ីរ៉ង់ចុះចាញ់ប៉ុន្តែមេដឹកនាំអ៊ីរ៉ង់ហាក់បីដូចជាមិនព្រមចុះចាញ់នោះទេនៅតែបន្តចង់ឈ្នះម្ដងហើយម្ដងទៀតយ៉ាងណាមិញអ្នកដែលពិបាកខ្លាំងបំផុតដែលខ្ញុំបានជម្រាបជូនទៅកាន់ពុកម៉ែបងប្អូនអញ្ចឹងគឺប្រជាពលរដ្ឋតែប៉ុណ្ណោះ
ថ្នាក់ដឹកនាំបាទទោះបីជាយ៉ាងណាក៏មិនពិបាកដែរព្រោះអីគ្រប់គ្រាន់ទៅហើយសម្រាប់ជីវិតរបស់អស់លោកអរគុណច្រើនជួបគ្នាជាមួយនឹងខ្ញុំបាទនៅវីដេអូថ្មីៗជាបន្តទៀត